ប្រំប្រពន្ធមិនមែនធ្លាប់តែបានបាននៅស្រុកខ្មែរណាអីមិនមែនស្រុកខ្មែរចង់និយាយថាមិនមែនធ្លាប់តែបានបាននៅមនុស្សយើងទេណាណទៅក្នុងអដូករ៉ូទ្វីបក៏ធ្លាប់តែបានបានដែរខ្ញុំខ្ញុំខ្ញុំលេងស្គាល់អដូករ៉ូទ្វីបដែរនៅណាវិញអត់ដឹងនៅណាក៏ដឹងប្រពន្ធសម្ដែងថានៅក្នុងសកលចក្រវាលហ្នឹងមិនមែនមានតែពួកយើងទេពួកយើងដូចក្របធូលីទូចមួយតែក្នុងចក្រវាលអញ្ចឹងអាភពស្តៀងយើងនឹងវាណែនស្កេកស្កាសដូចដូចកំទេចម្សៅក្នុងល្អីអញ្ចឹងដូចក្របម្សៅក្នុងល្អីច្រើនចុះហើយច្រើនជាងនោះទៅទៀតហើយមិនមែនអីមានតែពួកយើងទេមិនមែនមានតែពួកយើងអីមកអង្គុយមើលគ្នាទេអាពួកគេនឹងម៉ោងនឹងពេលហ្នឹងក៏មានដែរមួយក្រុមមួយក្រុមនេះគេយ៉ាងដែរហើយបណ្ដាទាំងអស់នោះមានទ្វីបមួយឈ្មោះថាដូករកទ្វីបប្រសាមពុទ្ធព្រះអង្គធ្លាប់និមន្តទៅបិណ្ឌបាតនៅនោះដោយសារឃើញបនិស័យរបស់អ្នកអស់នោះអាចជួយបានទៅដល់នោះទៀតពួកគេមកដាក់បាតព្រះហ្នឹងហើយស្រុករបស់ពួកគេនោះគេរក្សាសិល5ជាប្រចាំគេហៅថាវប្បធម៌សង្គមគេណាមិនចាំបាច់សមាទានទេប៉ុន្តែចង់និយាយជាច្បាប់របស់មនុស្សរបស់ពួកគេគឺថាមិនអាចសម្លាប់គ្នាទេកើតមកមិនដែលឃើញនរណាសម្លាប់ណាទេខ្ញុំទ្រីចម្លែកទេជាទំនៀមរបស់គ្រួសារជាទំនៀមរបស់វប្បធម៌សង្គមគេគឺថាគេមិនដែលសម្លាប់គ្នាទេដល់ពេលអញ្ចឹងវាមានគ្រប់តែគ្នាទៅអ្នកណាកើតមកក៏យ៉ាងដែរខ្ញុំឃើញអត់ដែលអាត្មានិយាយខាងដើមថាពួកគណៈតែងមានឥទ្ធិពលទៅលើបុគ្គលមែនទេតែពួកគណៈបែបណាច្រើនបុគ្គលកើតក្រោយមិនឈ្នះពួកគណៈហ្នឹងទេទៅខ្ញុំដែលអត្តនោម័តមកខ្ញុំដែលឃើញសត្វសក្រងសត្វសមោយវិវាជាជួយជួទេមិនមែនមកវិវានឹងចេះដាក់មីក្រូនិយាយបរៀនគ្នាអប់រំគ្នាពីវិន័យទេសត្វណាប៉ុន្តែអាទំនៀមរបស់មេបាវានោះអាទម្លាប់របស់មេបាហ្នឹងវាចាក់អត្តពលដល់ក្រោយបាទក្រោយកើតមកឃើញតែមុខធ្វើអញ្ចឹងវាទៅយ៉ាងឯងដូចកូនកូនរបស់ញោមអញ្ចឹងណាបើវាបើកភ្នែកមកឃើញមីងឃើញពូវាចូលវត្តវាចូលវត្តដែរណាតែបើបើកភ្នែកមកឃើញមីងពូវាកាន់កលីងឈោកចូលកាស៊ីណូវាចូលដែរអ្នកនៅប៉ោយប៉ែតក្មេងៗគេចូលកាស៊ីណូដែរមែនអត់ហើយនេះបើឃើញនិយាយចូលដែរធ្វើម៉េចវាមិនដឹងទៅខុសដឹងត្រូវវាដឹងថាអានោះវាជាមនុស្សចាស់ធ្វើអញ្ចឹងវាធ្វើយ៉ាងដែររបៀបសបាយសបាយតាមដងបើយើងថាអេសបាយចូលវត្តអើវាក៏សបាយចូលវត្តដែរវាមិនដឹងសបាយបែបម៉េចខ្ញុំយល់អត់ក្មេងវត្តជំរើសទេតែម៉ែឪវាទៅបែបណាវាយល់ថាអានោះក៏ជារបស់វាដូច្នេះខ្ញុំមានកូនខ្ញុំទៅបែបណាកូនអត់មានជំរើសទេវាមិនដឹងថាត្រូវរើសអីទេវាអត់មានជំរើសខ្ញុំយល់អត់ខ្ញុំវាយកចឹងដែរបើឃើញម៉ែឪទៅអញ្ចឹងនឹងថាម៉េចពុតគេអញបើម៉ែឪទៅទៅផ្ទះព្រះអីចឹងអញទៅផ្ទះដែរអត់មានជំរើសដទៃទេអត្តពលរបស់មនុស្សចាស់វាធំអញ្ចឹងដូចនៅក្នុងទីនេះអញ្ចឹងបើលោកគ្រូចន្ទជនបង្កើតការរៀនសូត្រលោកនេនមកទីនោះទទួលអារម្មណ៍ថាត្រូវតែរៀនបើមិនរៀនចូលគេចុះមែនអត់សាមណេរនៅនឹងបើយើងមិនរៀនគេដេញចេញអត់រេវតៈបើគេបើយើងអត់រៀនគេដេញចេញអត់ដេញដេញរេវតៈមួយចេញហ្មងអត់រៀនផងអូតែមិនរៀនគេដេញចេញហើយមែនទេព្រោះហេតុអីបើគេអញ្ចឹងគ្រប់គ្នាគេមករៀនដល់ពេលយើងអត់រៀនគេដេញហើយមែនមែនអត់តាមនេះមែនទេបើយើងរៀនគេដេញចេញអត់នៅវត្តហ្នឹងណលេវតៈបើរៀនលោកឪដេញចេញអត់អូយ៉ាងត្រូវតែរៀនហើយព្រោះហេតុអីពួកគេធ្វើអញ្ចឹងអស់ហើយយកមកអត់ពួកមួយពួកគណៈមានអត្តពលលើបុគ្គលខ្លាំងណាក៏ព្រោះតែអញ្ចឹងហើយបានជានៅក្នុងឧដុក្រទ្វីបហ្នឹងប្រទេសគេនោះទ្វីបរបស់គេនោះគេមានវប្បធម៌រក្សាសិល5យកមកដល់ពេលគេសាងហេតុដូចគ្នាអញ្ចឹងពួកគេកើតមកតម្រង់សម្បល់រាងកាយទៅរៀងទៅរៀងគ្នាអញ្ចឹងរហូតដល់តែមែនទែនពួកគេនោះប្តីប្រពន្ធដើរចេញក្រៅអត់ស្គាល់នេះទេមើលពីចម្ងាយ10ម៉ែត្រ100ម៉ែត្រទេអត់ដឹងថាប្រពន្ធប្តីណាទេពួកវាទៅរៀងគ្នាខ្លាំងពេកតាំងពីសម្បល់តាំងពីរុំភាគច្រើនស្គាល់នេះតែពេលចូលផ្ទះទេហើយបើញោមមានកូនអញ្ចឹងកូនតែចេះបើអញ្ចឹងដើរទៅជួបនរណាក៏នរណាឲ្យបើដែរគេមានចិត្តទលេដល់ប៉ុណ្ណឹងទៀតជួបកូនក្មេងណាបើវាត្រូវកាប់ឲ្យបើហ្មងមិនបាច់ចាំថាខ្លួនឯងជាម្ដាយទេគេចែកគ្នាដល់ប៉ុណ្ណឹងញោមបើទៅរៀងដូនតាយើងគេដើរមកចែកគីឡូគ្នាទៅរៀងទេយើងដើរដល់តាណាទៅស៊ីបាយផ្ទះនោះបានហ្មងមែនអត់ញោមមកពីចម្ងាយអញ្ចឹងដើរដល់ផ្ទះណាដល់ម៉ោងបាយចូលស៊ីបាយផ្ទះនោះក៏បានដែរគេហៅហ្មងមែនអត់ចុះចុះឥឡូវធ្វើអញ្ចឹងបានអត់សប្តាហ៍ដើរដើរអញ្ចឹងមានដែរណាហៅទីបាយអត់ញោមមានទេមានអ្នកលោកកាទៀវហៅមែនទេអឺអាត្មានិយាយរឿងលេងសើចតិចណាកុំឲ្យយំអង្គុយដេកជិះឡានទៅឃើញគាត់ហៅចូលយើងវាមិនយល់ទីឆ្មោះមិនក៏គេហៅយើងចូលត្រូវគេស្អីហៅចូលមកចូលចូលទៅគេសេរីមកតាមពិតគឺគេហៅឲ្យចូលទិញរបស់គេនោះប៉ុន្តែគេមកខាត់ឡានយកមកគេគៀងទុកមុនមកកន្លែងនោះបើយើងមិនដឹងស្មានតែគេឲ្យយើងឲ្យយើងបត់ផ្លូវយើងច្រឡំចូលដឹងអស់លុយដូច្នេះសប្តាហ៍មានហៅដែរប៉ុន្តែតឲ្យលុយមែនទេញោមប៉ុន្តែខ្មែរយើងជំនាន់ញោមជំនាន់ញោមមានញោមអីញោមចាំច្បាស់ណាវប្បធម៌ហៅហូបបាយហូបអីនោះមានទេញោមញោមនៅខាងទីមានជ័យមានអត់ញោមញោមខាងទីមានជ័យដូចថាយើងដើរដើរទៅគេហៅហូបបាយតាមផ្ទះមានទេមានណាបើញោមទៅពេញដល់ដាច់បាយងាប់នៅពេញនៅនៅពេញនៅពេញអត់មានហៅស៊ីទេអ្នកទីមានជ័យច្រឡំទៅពេញអញ្ចឹងវិចបាយទៅផងណាអ្នកពេញមិនដូចគ្នាទាំងអស់ហើយប៉ុន្តែភាគច្រើនគឺគេលែងមានវប្បធម៌នោះហើយបើទីមានជ័យខាងព្រៃវែងថ្មក៏បានដែរអីឲ្យទៅទៅនៅហូបបាយបានដែរនៅស្រុកស្រែយើងនៅល្អច្រើនណាស់យើងនិយាយដើមអ្នកពេញទេអ្នកពេញអាក្រក់មិនមែនដូចអ្នកស្រុកស្រែហ្នឹងយើងអ្នកស្រុកស្រែនៅមានវប្បធម៌ហៅគ្នា អ្នកទីក្រុងមានមនុស្សល្អមនុស្សអីចឹងគាត់ថាអាទម្លាប់ហ្នឹងចង់និយាយថាមិនមែនមកវិញមនុស្សក្រោយតែទម្លាប់បែបហ្នឹងវាលែងមានហើយវាលែងមានអញ្ចឹងវាតិចញោមដល់ពេលពួកគេរស់នៅមានទម្លាប់វប្បធម៌ដូចគ្នាអញ្ចឹងរឿងសិល5គឺជាបកតិសិលរបស់ពួកគេមកកើតមកត្រូវតែមិនសម្លាប់គ្នាពួកមិនដែលឃើញនរណាសម្លាប់គ្នាមិនផងហើយមិនដឹងលួចគ្នាមិនទេគេមិនដែលលួចទេមានតែឲ្យញោមដល់ពេលប្រទេសគេអញ្ចឹងសល់លុយច្រើនរត់ខ្ញុំសម័យមើលរត់សពថ្ងៃបង្កើតតឡាការហើយមេធាងរបស់តឡាការបង្កើតស្ថាប័នប៉ូលីសទាហានមន្ត្រីយោធាគេបង្កើតអីចំណាយលុយដោយសារមានអ្នកលួចឡើងក្តីឡើងក្តាំអស់លុយរត់ម្ដងម្ដងណាចុះបើប្រទេសលែងមានលួចហ្មងតែបាញ់មានគុកទេចាំបាច់មានចាំបាច់មានគុកហើយត្រូវចាយលុយដល់អ្នកយាមគុកត្រូវមានតឡាការរត់ការដើម្បីអស់លុយរឿងនោះទៀតចាំបាច់មានប៉ូលីសទាហានចំណាត់ការរឿងនោះទៀតមានស្ថាប័នប្រឆាំងពើពុកលួចចាំបាច់មានអត់ចាំបាច់បាត់លុយរត់អត់ពួកមិនដឹងលួចអីផងមែនទេខ្ញុំដូច្នេះរឿងរឿងរឿងសិល5បើសិនបើមិនបានទាំងអស់បានតែមួយក៏ល្អដែរនៅស្រុកយើងមិនបាច់ទៅបាន5ទេផឹកត្រាក៏ផឹកទៅប៉ុន្តែរឿងលួចអត់ទេយកមកសម័យថាបើស្រុកខ្មែរយើងណាក៏មិនចេះលួចហើយជាសល់លុយរត់ច្រើនណាស់មើលណាឲ្យរឿងក្តីក្តាំដែលខ្ញុំលឺលើ Facebook ប្រហែលជាលែងលឺពួកមិនដឹងលួចអីផងតែមានរឿងក្តីក្តាំទៀតភាគច្រើនរឿងក្តីក្តាំរឿងលួចរឿងកេងប្រវ័ញ្ចហ្នឹងហើយដល់ពេលស្រុកគេរស់នៅវប្បធម៌គេមិនលួចគ្នាអញ្ចឹងអត់រកធ្វើវាដែរមានចោលទេគេអត់ស្គាល់ចោលនឹងជាស្អីទេយកមកមិនមែនតែអញ្ចឹងនៅក្នុងបត្រៃបិដកខ្មែរបត្រៃបិដកយើងរៀបរាប់អំពីប្រវត្តិពីដើមនៅក្នុងសម័យកាលខ្លះអត់អ្នកស្រុកអត់ស្គាល់ចោលមកផែនដីមកប្រទេសមកនគររកតែចោលមួយបានដល់ពេលថ្ងៃមួយផ្្លាត់មាននរណាមួយលួចដល់ពេលគេចាប់ទៅគេស្រែកថាចោលចោលអ្នកស្រុកនោះគេទៅមើលដូចទៅមើលខោនចង់ដឹងថាចោលស្អីគេអ្នកខ្លះដឹងថាចោលនោះអីអត់ដឹងថាចោលមនុស្សចោលនោះបានសត្វចម្លែកស្អីនាំនេះចេញពីផ្ទះទៅមើលចោលស្អីគេហើយវាធ្វើស្អីគេបានហៅចោលចុះនាំនេះផ្អើលទៅមើលដូចយើងទៅមើលខោនតោះតែគេរៀបរាប់ថាដែលហៅថាចោលនោះគឺនៅនឹងយករបស់គេខ្ញុំគិតមើលមកដល់ពេលឥឡូវយើងធ្វើចោលហើយធម្មតាវានៅចោលណាណាធ្វើចោលហើយរឿងស្មោះត្រង់ប្តីប្រពន្ធនោះគេគេដើរចលងច្រឡំនេះមិនក៏មិនដែលមានណាក្បត់ណាដែរខ្ញុំស្រួលហើយបាច់ចាំទៅមើលឆែក Facebook ប្តីមើលណាខ្ញុំខ្ញុំរងថ្ងៃដែរឆែកដែរខ្ញុំក្មេងៗណាមិនស្រួលខ្ញុំចាស់ចាស់មានឆែកខ្លះអត់មានលោកមើលដៀងភ្នែកខ្លះទេអត់រករោគធ្វើគេគេមានឆែកទេណាប្តីប្រពន្ធគេដើរចលងច្រឡំនេះពេញហ្នឹងក៏អត់ដែរពួកវាវាត្រឡប់ម្យ៉ាងពួកគេស្អាតបាតដូចគ្នាអញ្ចឹងហើយវាមិនដែលស្គាល់អាក្បត់ហ្នឹងគឺស្អីផងអត់ស្គាល់ឡើយយ៉ាងបានចេះអាត្មានិយាយទៅចេះចំអកដល់រឿងហ្នឹងថាក្មេងៗបើនិយាយបបួលរឿងសិលកាន់សិល5ហ្នឹងវាចេះចំអកសិលស្អីគេអញនៅក្មេងសោះនេះអាសិលគេឲ្យស្មោះត្រង់ប្តីប្រពន្ធហ្នឹងគេឯងចង់បានណាស់ហ៎មែនទេញោមឥឡូវខ្ញុំវ័យហ្នឹងដែរប៉ុន្តែខ្ញុំចង់ឲ្យប្តីប្រពន្ធក៏អត់អត់ឬឬថាប្តេញប្តីទៅបួសនោះណាលែងគិតឲ្យដឹងលែងហួងឲ្យដឹងលែងលែងហួងឲ្យដឹងឬនៅហួងដែរឆ្លើយស្មោះត្រង់នៅហួងអត់ជប់ហួងហ្នឹងអូលែងខ្ញុំត្រីគេលែងហួងហើយអញ្ចឹងមិនហួងមិនប៉ុន្តែមិនហួងមិនប៉ុន្តែត្រូវការការក្បត់អត់អត់ទេរឿងសិល5គេនិយាយរឿងនោះហើយមែនទេប៉ុន្តែក្មេងៗគេខ្លាចនិយាយរឿងសិលនិយាយរឿងសិលវាដូចខ្មោចខ្លាចសិលអញ្ចឹងមិនដឹងវាយ៉ាងម៉េចវាណាប៉ុន្តែសួរសិលនិយាយស្អីនិយាយរឿងថាឲ្យត្រង់គ្នាជាពិសេសអ្នកមានគូមិនមែនអ្នកអត់គូទេខ្ញុំគិតមើលអូដូក្រោកធ្វើគេមិនដែលស្គាល់ការក្បត់យ៉ាងម៉េចផងញោមញោមញោមនៅក្រៅក្រៅសួរបន្តិចបើបើមកភូមិយើងរកតែអ្នកក្បត់គ្នាមួយអត់បានល្អទេល្អញោមល្អញោមល្អនោះរកតែអ្នកលួចមួយប្រហែលញោមមើលស្រុកយើងវាដើមយើងយើងដេកយើងកាលកាទេលដេកខែភ្លឺមុខផ្ទះមែនអត់នោះសប្តាហ៍ថ្ងៃយើងពាក់ខ្សែកដេកយ៉ាងបានអត់កាត់អីកាត់អីកាត់អីខ្លាចខ្មោចចូលមែនរឿងមិនវិញអ្នកនឹងពេញគេដេកតែបាត់ទ្វារទេទេខ្ញុំអត់ជឿនោះសួរអ្នកពេញគេដែរដេកបាត់ទ្វារទេអ្នកពេញអ្នកពេញដេកដែរបាត់ទ្វារទេខ្ញុំជឿអត់ដេកដេកចំហទ្វារមកដែរបាត់ទ្វារទេអ្នកលោកអ្នកលោកមាសនៅនៅភ្នំពេញនៅទីក្រុងគេមិនដែរចាក់ទ្វារទេគេមិនដែរមកយាមទេខ្ញុំជឿអត់ហើយបានយើងធ្វើចង់អត់កើតអាត្មានៅពីក្មេងអាត្មានៅពីក្មេងឪពុកប្រើទិញបរិយនេះអូនអ្នកលក់បរិយដេកលើផ្ទះអត់ចុះមកទេហើយគាត់ថាគាត់ថាអាវ៉ាឯងយកយកបរិយខ្លួនឯងហើយអាប់លុយខ្លួនឯងទៀតហើយលុយគេលេងពេញធុងឲ្យយើងជាអាប់អត់ទេយកមកគេទេបើដឹងអាយកនោះមិនពីដើមដឹងតែពីដើមហើយលុយអាប់ដឹងតែអាប់លុយខ្លួនឯងទៀតឥឡូវយើងលក់យ៉ាងកើតអត់ខ្ញុំលក់យ៉ាងកើតអត់ហើយបានយើងលក់យ៉ាងអត់កើតពេលដើមយើងស្តៀងរករកធ្វើស្តៀងទេស្តៀងតែឥឡូវផ្្លាត់ហើយមែនទេញោមព្រះអង្គមិនមែនតែបិណ្ឌបាតទៅស្រុកយើងទេតែបិណ្ឌបាតតាំងពីនោះផងទៅស្រុកគេនោះណាមិននៅលើផែនដីនៅក្នុងទ្វីបផ្សេងផងដល់ពេលអញ្ចឹងព្រះអង្គទទួលកតនាមថាអ្នកឲ្យនៅចំណែកបុណ្យព្រះអង្គគឺជាអ្នកប្រទាននៅចំណែកបុណ្យដល់សត្វលោកស្មើស្មើគ្នាគេពោលអញ្ចឹងទើបគេប្រសិទ្ធនាមឲ្យព្រះអង្គនឹងថាជាព្រះមានប្រភិយមកពីពាក្យថាភគវៈតោ ខ្ញុំសួរអតិពិសោដឹងឬក៏នមោតស្សៈនមោតស្សៈភគវៈតោអរិហតោឮពីហ្នឹងឯងព្រះអង្គទ្រង់ប្រនាមថាមិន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 ព្រះដ៏មានប្រភាអង្គនោះហើយបានហៅថាព្រះអង្គអ្នកមានប្រភាព្រោះព្រះអង្គចែកចំណែកប្រភាហ្នឹងគឺចំណែកព្រះអង្គឲ្យចំណែកនៅកុសលឲ្យចំណែកនៅបុណ្យកុសលឲ្យចំណែកនៅប្រយោជន៍ដល់សត្វលោកស្មើស្មើគ្នាមិនដល់ខ្ញុំមែនទេណានាចូលទៅរកព្រះក៏ទទួលបានប្រយោជន៍ដែរខ្ញុំមានទេមានអឺសួរបាន សូមក្រោយពុំព្រះអង្គនិងបងប្អូនទាំងអស់ដែលបានចូលរួមបាទកណាមានចម្ងល់ក្នុងចិត្តដោយសារមួយរយៈចុងក្រោយយើងឃើញថាមានយើងនិយាយភាសាសាមញ្ញឲ្យប្រសង់ប្រសង់និងប្រសង់ដូចជាមានប្រកាន់បពពួកដូចជាមានថាអានេះចេះជាងអញអញជាងចេះជាងអានេះមិនត្រូវទេអានោះមិនត្រូវទេណាហើយក្នុងនាមកណាជាពុទ្ធបរិស័ទស្ដាប់ទៅគឺថាពិបាកបាក់បែងចែក ព្រោះស្ដាប់ព្រះអង្គនោះទៅព្រះអង្គថាត្រូវស្ដាប់ព្រះអង្គនេះព្រះអង្គថាត្រូវដល់ពេលអញ្ចឹងវារកផ្លូវកដាលមួយគឺថាឲ្យស្ងប់ចិត្តអត់បានដល់ពេលធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍ប្រជាជនទូទៅឬក៏ពុទ្ធបរិស័ទដែរទេចំណុចហ្នឹងព្រះអង្គហើយយើងមានដំណោះស្រាយយ៉ាងម៉េចដើម្បីឲ្យចង់និយាយថាពុទ្ធសាសនាយើងរួមរួមជាមួយខាងឥឡូវព្រះអង្គចេះខាងនេះគោព្រះអង្គលើកខាងនេះទៅព្រះអង្គនោះលើកចេះខាងនោះគោលើកខាងនោះទៅដើម្បីឲ្យជាប្រយោជន៍រួមកុំឲ្យកូនខ្មែរយើងស្ដាប់ហើយបែកបាក់គ្នាប្រទៀងបន្ទងគ្នាដល់ពេលអញ្ចឹងទៅវាវាធ្វើប៉ះពាល់ដល់ទាំងក្មេងៗទៀតទាំងអស់គ្នាហ្នឹងកណាមានតែប៉ុណ្ណឹង ម្លពោញោមអ្នកសួរការដោះស្រាយរឿងហ្នឹងមិនមែនជាសមត្ថភាពរបស់អាត្មាទេប៉ុន្តែអាត្មានិយាយមិនយល់ហេតុផលទេហើយរឿងអំណាចចាត់ការការដោះស្រាយមិនមែនមិនរបស់អាត្មាទេញោមបាទការរួបរวมការរួបរวมគ្នាកើតតែចំពោះអ្នកយល់ដឹងឯងទីអាត្មានិយាយចង់ថាមើលងាយមនុស្សចង់អត់មានការរួបរวมគ្នាណាមួយដ៏ត្រឹមត្រូវកើតសម្រាប់អ្នកមិនរៀនសូត្រទេបើនិយាយពីរឿងពុទ្ធសាសនាមកពីពួកគាត់អត់រៀនដូច្នេះវាកើតទៅជាបញ្ហាស្មុគស្មាញតើខាងណាត្រូវនេះក៏តំណងនេះក៏តំណងតំណងដែលថាតំណងតំណងមិនត្រូវណាតំណងខុសទាំងអស់ដល់ពេលយើងវាមានការបទីបន្ទងសួរថាដំណោះស្រាយទៅធ្វើបែបណាញោមអ្នកសួរថាលោកតាពុទ្ធសាសនាពួកគាត់សម្បត្តិរៀនបានគាត់ដឹងថាមិនវាខុសមិនវាត្រូវមិនមែនទាំងខុសទាំងត្រូវយើងត្រូវហៅការរួបរวมទេអូតោះថាបាល់របស់ញោមមួយញោមលមៀលទៅដោយសម្រាមបវងអញ្ចឹងឲ្យតែស្អីគេយកដែរដើម្បីរួបរวมអញ្ចឹងយើងដឹងតែរួមនេះទៅមនុស្សល្ងងគួរនិយាយចឹងឯងមនុស្សល្ងងមិនស្គាល់អ្វីហៅថាការរួបរวมទេឲ្យរួបរวมយ៉ាងម៉េចមានពេលខ្លះវាជារឿងបំពុលទេវាជាការបង្កើតឡើងដើម្បីរកប្រយោជន៍វាជាការបំពុលវាជាការបំផ្លាញហើយយើងគិតតែវាហៅការរួបរวมសម្រាមក៏យកដីក៏យកហ្នឹងវារួបរวมមិនកើតដូច្នេះបានជាតម្រូវថាដើម្បីដោះស្រាយរឿងនេះបានលោកតាសាសនិកនោះគាត់រៀនសូត្រអញ្ចឹងវារងចាំថាញោមរៀនសូត្រសិនមិនថារឿងសង្គមដោយរឿងជាតិដោយរឿងកូនរបស់ញោមក៏ដោយបើញោមរៀនពុទ្ធសាសនាតែមួយណាយើងសាសនាបរតបើយើងរៀនតាមបត្រៃបិដកណាវាអត់មានការមកជែកនេះអញ្ចឹងទេអេបើអញ្ចឹងមិនក៏លោកទៅយើងវិញមិនក៏លោកទៅយកវិញណាប៉ុន្តែដោយសារយើងអត់រៀនតាមត្រូវធ្វើយ៉ាងម៉េចបើបើអត់រៀនផងដូច្នេះមិនដឹងថាខាងណាខុសខាងណាត្រូវបើយើងថាអេកុំកង្វល់រឿងខុសរឿងត្រូវមិនដឹងទៅរួមទៅមនុស្សល្ងងនិយាយចឹងឯងហៅការរួមរួមរួមដល់សម្រាមណាចេះប្រមូលមកទៅវាចម្រើនដល់ជាតិដែរទេបំពុលទាំងអ្នកបោទាំងអ្នកប្រាស់ទាំងអ្នកបំផ្លាញប្រយោជន៍ពេញទឹកពេញដីចឹងយើងគិតតែไปហៅការរួមរួមមិនប្រមូលចឹងច្រើនឡើងច្រើនឡើងជាតិយើងមិនធ្ងន់មិននិយាយទេហើយអញ្ចឹងវាពិបាកយើងហៅការរួមរួមប៉ុន្តែហៅការរួមរួមចំណែកចម្រើនឧទាហរណ៍ដើម្បីចម្រើនវាមានការចូលរួមច្រើនណាស្អីណាដែលល្អយើងយកអស់មកមិនទេស្អីក៏ដែរឲ្យតែល្អណាណាអាចខាងអីចូលអស់មកដើម្បីចម្រើននេះយើងហៅការរួមរួមត្រង់លក្ខខណ្ឌអញ្ចឹងមិនកៅហៅការរួមរួមស្អីគេយកដែរចោលក៏បានដែរមករួមមកមិនមែនអញ្ចឹងទេញោមយើងរួមតែចំណែកត្រូវទេវាចម្រើនដូច្នេះនៅក្នុងរឿងសាសនាមានពេលខ្លះវាខុសតទេវាខុសតទេវាបំផ្លាញតទេហ្មងវប្បធម៌ដូនតាក៏មិនមែនប្រពៃណីដូនតាក៏មិនមែនពុទ្ធសាសនាក៏មិនមែនព្រហ្មញ្ញក៏មិនមែនវាជារឿងឌីលាមកបែបដូច្នេះយើងហៅការរួមរួមយ៉ាងម៉េចហើយសួរថាដំណោះស្រាយនៅណាដំណោះស្រាយគឺនៅញោមម្នាក់ម្នាក់ហ្នឹងទោះតែយល់ដឹងតិចពេលនោះញោមនឹងធាក់ចោលខ្លួនឯងមកថាអ្វីជាសម្រាមអ្វីមិនគួរទុកហើយយើងគួរយកអ្វីចូលជាតិយើងអ្វីគួរដាក់ចូលសាសនាប្រពៃណីយើងអ្វីដែលយើងគួរឲ្យកូនខ្មែរយើងរៀនអ្វីណាដែលយើងគួរលុបបំបាត់អញ្ចឹងណាដូចញោមអ្នកបោកផ្ទះខ្ញុំស្គាល់ថាអ្វីទៅទំនិញអ្វីទៅរបស់ក្នុងផ្ទះអ្វីទៅសម្រាមយើងមិនចេះរួមទេណាមិនចេះបោកចូលទេ ក៏ព្រោះតែខ្មែរយើងមិនគិតរឿងហ្នឹងបានតែយើងបោះចូលផ្ទះយើងច្រើនទៅច្រើនទៅវារញ៉េរញ៉ៃស្រុកហ្នឹងគេធ្ងន់ទៅធ្ងន់ទៅខ្ញុំឃើញព្រួយបារម្ភកូនខ្ញុំលេងទេ Facebook ឲ្យឃើញពុលទេម៉ែឪខ្លះគាត់ប្រហែលគាត់ឲ្យកូនមកសាលាគិតថាម៉ែកូនត្រូវបានគ្រូអប់រំដល់ពេលគ្រូខ្លះគាត់ក្រែងចិត្តគាត់ថាអញមិនជាម្ដាយបកើតគេផងអញ្ចឹងអញទៅរៀននៅវិទ្យាទៅគាត់មានអប់រំឯណាយកការរៀនមិនទាន់ការអប់រំទេណាតិចមកនិយាយគេចម្លែកទៀតទេរៀនមិនហៅថាអប់រំរៀនផ្សេងអប់រំផ្សេងខ្ញុំរៀនឧទាហរណ៍ខ្ញុំរៀនលេងកូនខ្ញុំរៀនលេងមកជីវិតដែរបើសន្តានវាចោលនៅតែចោលបើសន្តានវាខុសវារៀនលេងចេះសន្តានវាល្អក៏វារៀនលេងចេះដែរការរៀនវាជាផ្នែកមួយនៃការអប់រំតែការអប់រំលើសពីការរៀនម៉ែឪខ្លះគាត់គិតថាគាត់រវល់ដូច្នេះគាត់ប្រឡែងកូនឲ្យមកគ្រូសង្ឃឹមថាគ្រូបានអប់រំវាផងបង្រៀនចរិយាសម្បត្តិសិលធម៌អីណាខ្ញុំមិនចឹងណាដល់ពេលលោកគ្រូគាត់ក្រែងចិត្តវិញខ្លាចនិយាយទៅប៉ះកូនគេគាត់មិនហ៊ាននិយាយសកមកមួយកូនដូច្នេះតាក្មេងហ្នឹងអ្នកណាអប់រំវាបណ្ដាញសង្គមអប់រំវាចេញទៅតាមផ្លូវហ្នឹងអាគំរូគេដេញផ្ដាំងហើយលំហក្នុងបណ្ដាញសង្គមវាអាក្រក់ច្រើនជាងអាញ៉ៃញ៉ៃអត់ប្រយោជន៍ប្រយោជន៍វាច្រើនជាងទីបំផុតសន្តាននិស័យរបស់កូនខ្ញុំដោះតាម Facebook វិញតាមម៉ែឪក៏មិនមែនតាមលោកគ្រូក៏មិនមែនបើមិនតាមឪក៏បានប្រហែលគ្រូទៅបានមែនខ្ញុំយើងអបាទហ្នឹងបានប្រហែលមិនមិនតាមម៉ែឪក៏បានតាមគ្រូចុះតែនេះគ្រូក៏មិនមែនម៉ែឪក៏មិនមែននោះទៅណាគេអាត្រង់ទៅនឹងក្រែងយើងព្រួយបារម្ភហើយក្រែងយើងព្រួយបារម្ភថាសង្គមរបស់យើងមានរឿងនេះច្រើនអាត្រង់ទៅនឹងហើយបានថាត្រូវរៀនដើម្បីដឹងថាស្អីគួរស្អីគួរមិនចេះថាហៅការរួបរួមទេណាញោមអាត្មានិយាយដដែលដដែលបើជាចំណែកផ្នែកល្អហើយចំណេញស្អីក៏យើងយកដែរសេចក្តីល្អទាំងឡាយហៅចូលរបស់ដូចសាលាអញ្ចឹងដើម្បីត្រូវការចម្រើនណានាគេចេះអីណានាយល់អីណានាមានទ្រព្យធនធានអីណានាចូលរួមអីហៅយកទាំងអស់គណៈគ្រប់គ្រងប្រមូលយកអស់យើងហៅការរួមរួមដើម្បីការចម្រើនប៉ុន្តែការរួមរួមដាក់លក្ខខណ្ឌរបស់បំផ្លាញមិនចេះរួបរួមពីណាអត់ទេដូច្នេះបានជាញោមញ៉ៃញ៉ៃថាមិនក៏ញ៉ៃញ៉ៃនេះញោមញ៉ៃញោមថាមកពីរឿងមង្គលវិមានហើយពលរដ្ឋមិនដឹងថាខុសមិនដឹងត្រូវយ៉ាងម៉េចដូច្នេះវាទៅជារឿងញ៉ៃញ៉ៃដល់ពេលគាត់ញ៉ៃញ៉ៃពេលគាត់ធន់ពេលគាត់ហៅថាការរួមរួមទៅគាត់គិតថានឹងជាជំរឿនត្រូវណារួមគ្នាទៅរួមគ្នាទៅទាំងអ្នកបោកប្រាស់ទាំងអ្នកនេះហ្នឹងគេហៅរួមចឹងដល់ពេលគាត់ហៅរួមទៅវាមិនបានដូចចិត្តវាគាត់ទៅជាកើតកំហឹងមួយជាន់ទៀតថាហេតុអីដល់ថ្នាក់ទៅជាអ្នកបួហៅការរួមរួមបានខ្ញុំមិនមែនតែក្នុងរឿងវិស័យសាសនាក្នុងរឿងជាតិក៏ចឹងខ្ញុំមិនឃើញទេយើងចេះតែហៅការរួមរួមមិនអូតបើមនុស្សមួយក្រុមមានកម្រិតផ្លាញជាតិមានកម្រិតបែកបាក់ជាតិដោយចេតនាមកហើយយើងចេះតែហៅការរួមថាខ្មែរដែរហៅការរួមរួមបើរដ្ឋចេះតែហៅការរួមរួមបែបហ្នឹងមកមិនឃើញអស់ហើយរដ្ឋមិនចឹងដូច្នេះរដ្ឋត្រូវមើលដែរណាត្រូវមានការអាការដែរថានេះនេះទៅជួយជាតិនេះមកដើម្បីបែកបាក់ទេយេដូច្នេះមិនអាចហៅការរួមរួមបានទេសាលានោះក៏ចឹងដែរញោមយើងមិនចេះហៅការរួមរួមណាគណៈគ្រប់គ្រងត្រូវមើលថាស្អីគេដែលហៅគួរចូលសាលាស្អីគួរហៅចូលមកមិនចេះតែរួមរួមទេញោមមិនចឹងហ៎ក្រែងញោមសរសេរលក្ខខណ្ឌហ្នឹងសិស្សបើធ្វើខុសត្រូវធ្វើមិនសិនចូលរៀនសាលាហ្នឹងត្រូវគោរពលក្ខខណ្ឌហ្នឹងវិញក្រែងហ្នឹងមិនយើងគិតពីការមិនគិតពីលក្ខខណ្ឌនៃការរួមរួមមិនក្មេងហាត់កាយហ្នឹងក៏ឲ្យចូលសាលាមិនមានការរួមឯណាមិនចឹងណាញោមមករៀនកាន់ដៅអញ្ចឹងយើងហៅការរួមរួមដែរព្រោះគាត់និស័យគាត់តែយកគាត់កាន់ទៅចុះមេណាយើងដឹងតែរួមទៅអញ្ចឹងហ៎អត់ទេញោមការរួមរួមយើងរកតែចំណុចចម្រើនតែមិនមែនរួមរួមចំណុចពីនេះទេដូច្នេះវាទាមទារឲ្យញោមរៀនសូត្រទើបញោមអាចយល់ទៅបានដំណោះស្រាយលោកតពូយើងរៀនសិនខ្មែរយើងលុះតែរៀនសិនទើបដោះស្រាយបានបញ្ហានៅត្រង់រៀនហ្នឹង